Hello ជំរាបសួរបងប្អូនចាថ្ងៃនេះអឺនេះគឺជាអាហារពេលល្ងាចរបស់ខ្ញុំបងប្អូនណាចាមានផ្អកមកខ្ញុំឲ្យបងប្អូនមើលនេះគេហៅផ្អកថៃសាមុនណាបងប្អូនចាមានខ្លាយនេះគឺផ្អកស្លឹកអស័យហើយខ្ញុំដាក់ម្ទេសម៉ត់ណាបងប្អូនចាហើយយើងដាក់ខ្ទឹមសខ្ទឹមអីចូលហ្នឹងទៅចាហើយយើងចំហុយទៅបងប្អូននេះឆ្ងាញ់ហើយនេះ អ៊ុយពីណានិយាយដើមចេះបងប្អូនអើយនេះមិនលក់បងប្អូនពេញប៉ោះឆឺរីមានពេញប៉ោះមានផ្លែម្កាក់ បងប្អូនខ្ញុំកំពុងនិយាយដូចស្លក់ទឹកមាត់ប្រហែលជាមានអ្នកគេនឹកដើមខ្ញុំហើយជាពិសេសផ្កាស្នោបងប្អូននេះផ្កាស្នោដែលខ្ញុំនិយាយប្រាប់បងប្អូនថាចង់ធ្វើទឹកលក់ទឹកគ្រឿងបងប្អូនឥឡូវមិនមានលក់ទឹកគ្រឿងណាឥឡូវចំហុយផ្អកហូបហើយមានម្រះស្ងោចាហើយនឹងម្ទេសផ្លោកចា អូយបងប្អូនខ្ញុំក្អកនឹងដឹងណាគេនឹកដើមខ្ញុំឯនេះប្រហែលជាមានបងប្អូនណានឹកដើមខ្ញុំហើយនឹងហើយមកបងប្អូនចូលរួមញ៉ាំបាយអាហារពេលល្ងាចជាមួយខ្ញុំម៉ោង9ម៉ោង9យប់អីចា OK good night បងប្អូនចា។